บนนั้นเฟซบุ๊กก็ได้จีบประกอบด้วยประกอบนาจาในปีนี้ยังเชื่อมือกับท่านเลยแต่บัดตอนมีวันตะมีนในมุกสลาวโตให้ยังหนึ่งชุดสุพีชมวยดำแดงได้ระบบคณะปะสมรู้จิตมือดูคืออาดำหัววัดจ้าสมจุดสุอาดำหัววัดจุดสุอาไม่ไม่ได้เชื่อมเคยอาดำตาเธอเท่าไหร่ไฮอาไฮก่อใจมันไม่น่าไฮดำไฮมันจะได้สุดท้ายในขั้นน้องนั่งเกะกะในระเบียบไม่จะได้ก่อยังไม่ท้ายខ្ញុំសូមជម្រាបជូនថាការកាត់ក្តីទៅលើយុវជនសង្គ្រោះជាតិ8នាក់នេះគឺរបៀបកាត់ក្តីជាកាត់ក្តីអសកលគឺអសាធារណៈគឺអសាធារណៈមហាជនក៏ដូចជារូបខ្ញុំមិនអាចចូលបានទេលោកតាតែមេធាវីអាចចូលបានសូមបីតែប្រពន្ធរបស់គាត់ខ្ញុំសូមឲ្យចូលដែរក៏ចូលបានដែរព្រោះអីវាមិនមែនជាសាធារណៈគឺការកាត់ក្តីជាអសាធារណៈដូច្នេះយើងប្រកល់ជូននឹងទុកចិត្តលើមេធាវីរបស់ខ្ញុំចា៎អាយដល់អាចមានសង្ឃឹមប្រមាណ100%ដែរចំពោះថ្ងៃនេះថាតុលាការនឹងសម្រេចដោះលែងខ្ញុំសង្ឃឹម 100% ថាតុលាការនឹងយល់ពីសភាពការហើយនឹងការជាក់ស្ដែងគឺអ្នកទៅនោះនឹងក៏បានដោះលែងតែពិតប្រាកដក្នុងព្រឹកនេះហើយអាយដល់ខ្ញុំសង្ឃឹមសូមមួយជំនួយទៀតតើតងនឹងយុវជនយើងដែលត្រង់នឹងកោះហើយជាបន្តបន្តតើអាយដល់យល់យ៉ាងណាដែរនេះគឺជាសម្ពាធនយោបាយឬក៏មិនមែនទេបាទអានេះយើងមិនអាចថាជាសភាពនយោបាយទេពីព្រោះដូចខ្ញុំបាននិយាយអំបញ្ញមិញគឺថ្នាក់ដឹកនាំកម្ពុជាយើងបានព្រមព្រៀងជាមួយលោកប្រធានសមស៊ីនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយថាយើងដូរវប្បធម៌ពីអង្គសាមកអហិង្សាពីអវ័យដែលក្តៅកគុកនោះឲ្យវាមកតិចវិញដោយអនុវត្តការជជែកគ្នាការដោះស្រាយតាមផ្លូវច្បាប់តាមសន្តិវិធីធ្វើម៉េចអត់ឲ្យមានការហិង្សាតាមរបៀបពាក្យសម្ដីតាមរបៀបអាវុធតាមរបៀបបាញ់បង្ហាអីគឺអត់មានទេអញ្ចឹងដោយសារសភាពការកាន់តែតិចទៅខ្ញុំសង្ឃឹមថានឹងពុំមានការចោទប្រកាន់នឹងកោះអញ្ជើញអ្វីច្រើនតទៅទៀតទេបាទបានប្រាប់បទសម្ភាសន៍ចាស់លោកអ្នកនាងទីមេត្រីនាងខ្ញុំនៅតែបន្តមានវត្តមាននៅទីនេះហើយព័ត៌មានយ៉ាងណាទៀតនោះនាងខ្ញុំនឹងរាយការណ៍ជូនជាបន្តបន្ទាប់ចាស់នៅពេលនេះនាងខ្ញុំសូមគោរពលាមួយរយៈពេលខ្លីសិនចាអរគុណអរគុណបាទ